Something. Almost done. Okay. ខ្ញុំឡើងម្ដងមកគាត់ឡើងម្ដងមកគាត់ខ្ញុំឡើងម្ដងមកនៅឡើងមកជន់តែឯងទៅឡើងជីល្អឡងមកអូតែជួអាយទេមិញអាយទៅមកបែកអាយពេញហ្នឹងឯងឡើងល្អមកមួយរបស់ទៅជួចិញដល់រៀងគូចិញមើលតោះ